ហើយសម្រាប់ភ្លេងសិនយីហើយសួស្ដីនិយាយលេខរបស់បងប្អូនវិញព្រោះអីឥឡូវនេះដល់ម៉ោង គាត់គាត់ច្រៀងសលេងបបែកម្នាក់បបែកម្នាក់ទាំងអស់អាលីគាត់សលេងគាត់បបែកប្រឿនបបែកមេត្តាសលេងយល់ចិត្តសលេងគាត់របៀបបបែកដែរប៉ុន្តែឥឡូវគាត់កំពុងក្នុងការរៀនអញ្ចឹងបងគាត់អត់តន់ចេះទេគាត់នៅនេះតិចគាត់ប្រកាសបាទគាត់ហើយបើមេកត្រៀងបងប្អូនបាញ់និយាយមេកត្រៀងដល់និយាយខ្លះឲ្យមួយកូនសិស្សគេ ក៏ប្រកបបុកជុំមកហ្នឹងទៅបុកខាងស្ដាប់ជុំតាឡប់ខាងឆ្វេងបាទព្រោះចាប់ខ្លួនចុះអង្គខិតមកជួខ້ອຍមកខ្ញុំមានសួរពុកម៉ែបងប្អូនឥឡូវហ្នឹងពួកខ្ញុំនៅក្បុងសៅមកបងប្អូននៅក្បុងសៅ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 នៅក្បុងសៅមកប
dân đây xa tâm nốt và lột mà sắp.